្លងផ្លាហើយព្រមបានស្មាហើយទីតំខាឬមួយអូនបែរចិនមិនអនុញ្ញាតដល់សងសាមកមកសុំមេត្តាឬមួយអូនបែរចិនមិនអាណិតដល់សងសាសូមមមេតាមេតាបងអូអូសលមីយូអូសលមីយូអូសលមីឆ្លងឆ្លងឲ្យទុំបានស្បា